ប្រិមត្តជាទីមេត្រីកម្ពុជាហាមឃាត់មិនឲ្យជនជាតិឥណ្ឌានិងជនបរទេសទាំងអស់ដែលធ្វើដំណើរចេញពីប្រទេសឥណ្ឌាឬឆ្លងកាត់ឥណ្ឌាចូលក្នុងប្រទេសព្រោះតើលេខចាញ់ COVID-19 បំលែងថ្មីមានឈ្មោះ B1617 មួយផ្សេងទៀតចាញ់ពីឥណ្ឌា រដ្ឋាភិបាលកម្ពុជាបានសម្្រាច់ហាមឃាត់មិនឲ្យជនជាតិឥណ្ឌានិងជនបរទេសទាំងអស់ដែលធ្វើដំណើរមកពីប្រទេសឥណ្ឌាចូលក្នុងប្រទេសឡើយដោយអនុវត្តចាប់តាំងពី48ម៉ោងក្រោយនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលកម្ពុជាដែលបានបណ្ដាញព័ត៌មាន Fresh News ទទួលបានសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលបានឲ្យដឹងថាដោយមានការទទួលបាន ការឯកភាពដ៏កំពុងខ្ពស់សម្ដេចតេជោនាយករដ្ឋមន្ត្រីគឺចាត់តាំងពីព្រឹត្តិការសហគមន៍20កុម្ភៈការរាតត្បាតនៃជំងឺ Covid-19 នៅកម្ពុជាមានសភាពខ្លាំងនិងលឿនជាងពេលមុនមុនហើយតាមការសង្កេតមើលទៅលឿនពិភពលោកឃើញថាក្រៅពីការរាតត្បាតជាសកលនៃវីរុសបំលែងថ្មីប្រភេទ B117 មានប្រភពមកពីប្រទេសអង់គ្លេសទៅតែមាន លេចចែងនៅវិរុសបំឡែងថ្មីមួយផ្សេងទៀតមានឈ្មោះថា B1617 មានប្រភពចែងពីប្រទេសឥណ្ឌាដែលមានការឆ្លងខ្លាំងនិងមានភាពធ្ងន់ធ្ងរជាងប្រភេទ B117 ទៅទៀតក្រសួងបានបន្តថាដោយពិនិត្យឃើញស្ថានភាពបែបនេះក្រសួងសុខាភិបាលសម្រេចហាមឃាត់ការធ្វើដំណើរចូលមកកាន់ប្រទេសកម្ពុជាមួយរយៈពេលរហូត ដល់មានការជន់ដំណឹងជាថ្មីចំពោះជនជាតិឥណ្ឌានិងជនជាតិបរទេសទាំងអស់ដែលធ្វើដំណើរមកពីប្រទេសឥណ្ឌាឬឆ្លងកាត់ប្រទេសឥណ្ឌាឬមានប្រវត្តិធ្វើដំណើរទៅប្រទេសឥណ្ឌារយៈពេល3សប្តាហ៍មុនចូលមកប្រទេសកម្ពុជាតាមផ្លូវអាកាសឬតាមផ្លូវគោកដោយត្រូវចាប់អនុវត្តក្រោយ48ម៉ោងបន្ទាប់ពីចេញសេចក្តីប្រកាសព័ត៌មាននេះ សព្វបញ្ជាក់ថាប្រទេសឥណ្ឌាពេលនេះមានអ្នកឆ្លងជំងឺកូវីដ -19 កាន់តែខ្លាំងក្លាឡើងរហូតដល់ជាង17លានអ្នកនិងស្លាប់ជិត240000អ្នកជាមួយនឹងអត្រាឆ្លងខ្ទង់រាប់សិបម៉ឺនអ្នករាល់ថ្ងៃចែកនៅពេលនេះរាយរាល់ថាភិបាលកម្ពុជាសម្រាប់ផ្អាជើងហោះហើ ១២ប្រទេសអនឌីហើយហើយក៏ហាមឃាត់ជនជាតិឥណ្ឌានិងជនជាតិបរទេសទាំងអស់ដែលធ្វើដំណើរចេញពីប្រទេសឥណ្ឌាឬក៏ឆ្លងកាត់ក៏ដោយគឺបិទជើងហោះហើរហើយ។ដើមបីទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 មកកានប្រទេសកម្ពុជាយើងព្រោះមកនៃโรค Covid-19 ដែលបំលែងថ្មីមានឈ្មោះ B1617 ផ្សេងទៀតចេញពីឥណ្ឌាគឺកាន់តែឆ្លងលឿននិងធ្ងន់ធ្ងរ។ ចាហើយតេតតងក្នុងកម្មវិធីនេះដែរក៏សូមបញ្ជាក់តែត្រឹមនេះសូមអរគុណសូមគោរពលា